សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃពុធទី5ខែមេសាឆ្នាំ2017នេះខ្ញុំសុពេជ្ជិន្តានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washingtonកិច្ចចាប់ផ្ដើមនាងហុងចិន្តានឹងជួនដើមរឿងព័ត៌មានសំខាន់ៗនៅព្រឹកនេះមនុស្សរាប់សិបនាក់ស្លាប់នៅក្នុងការវាយប្រហារដែលសង្ស័យថាជាឧស្ម័នពុលនៅប្រទេសស៊ីរីរុស្ស៊ីកំណត់អត្តសញ្ញាណអ្នកបោកគ្រាប់បែកដ៏ប្រឡាយនៅក្នុងការវាយប្រហារទៅលើស្ថានីយ៍រថភ្លើងក្នុងទីក្រុងសេនភីតស្បឺកលោកត្រាំលើកឡើងថាអតីតទីប្រឹក្សាសន្តិសុខជាតិរបស់លោកអូបាម៉ាលួចស្ដាប់សន្ទនាទីប្រឹក្សារបស់លោកការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានសេចក្តីរាយការណ៍និងបទសម្ភាសន៍ជាបន្តបន្ទាប់ដូចតទៅសេចក្តីរាយការណ៍អំពីតុលាការក្រុងនឹងបើកសវនកម្មសំណុំរឿងពាក់ព័ន្ធនឹងក្រុមហ៊ុន Chevron នៅចុងខែឧសភាបទសម្ភាសន៍របស់ VOA អំពីអង្គការក្រៅរដ្ឋាភិបាលបារម្ភចំពោះការកាត់ជំនួយអន្តរជាតិរបស់អាមេរិកលោកអ្នកនាងបានស្ដាប់សេចក្តីរាយការណ៍និងបទសម្ភាសន៍នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយនាងហុងចិន្តាចាសសូមអញ្ជើញចិន្តាចាសសូមអរគុណអ្នកស្រីពេជ្រចិន្តាលោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washington ក្រុមការងារត្រួតពិនិត្យនឹងការពារជនស៊ីវិលបានចោទប្រកាន់កាលពីថ្ងៃអង្គារថាយន្តហោះចម្បាំងរបស់រដ្ឋាភិបាលស៊ីរីឬរុស្ស៊ីបានធ្វើការវាយប្រហារដោយប្រើឧស្ម័នពុលទៅលើក្រុងមួយដែលកាន់កាប់ដោយក្រុមឧទាមនៅប៉ែកខាងជើងប្រទេសស៊ីរីហេតុការណ៍នោះបានសម្លាប់មនុស្សអស់រាប់សិបនាក់និងបណ្ដាលឲ្យមនុស្សរាប់រយនាក់ទៀតរងរបួសអង្គការ Union of Medical Care and Relief ដែលជាស្ថាប័នចម្រុះរវាងជំនួយមនុស្សធម៌និងសុខាភិបាលរបស់បច្ចឹមប្រទេសបានបញ្ចេញតួលេខអ្នកស្លាប់រហូតដល់ទៅ100នាក់ហើយតួលេខអ្នករងរបួសជាង350នាក់សកម្មជនដែលប្រឆាំងនឹងរដ្ឋាភិបាលស៊ីរីបានពណ៌នាការវាយប្រហារនេះថាជាការវាយប្រហារដ៏អាក្រក់បំផុតមួយនៅក្នុងប្រទេសដែលហែកហួរដោយសង្គ្រាមយ៉ាងឃោរឃៅអស់រយៈពេល6ឆ្នាំមួយនេះហើយក្រុមប្រឆាំងនយោបាយដ៏ធំបំផុត Syrian National Coalition បានហៅការវាយប្រហារនេះថាជាការសម្លាប់រង្គាលដ៏រន្ធត់មួយរុស្ស៊ីបានបដិសេធយ៉ាងដាច់អហង្ការថាខ្លួនមិនបានជាប់ពាក់ព័ន្ធនឹងការវាយប្រហារនេះនោះទេរដ្ឋាភិបាលស៊ីរីក៏បានបដិសេធថាមិនបានប្រើប្រាស់អាវុធគីមីទៅលើជនស៊ីវិលនោះដែរក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនឹងបើកកិច្ចប្រជុំជាបន្តមួយនៅព្រឹកថ្ងៃពុធនេះដើម្បីពិភាក្សាទៅលើហេតុការណ៍ដែលបានកើតឡើងមួយនេះអ្នកស៊ើបអង្កេតរុស្ស៊ីបានកំណត់អត្តសញ្ញាណរបស់ជនឈ្មោះអាកបាហ្សុនហ្សាលីឡូវដែលកើតនៅប្រទេសគីហ្គីស្ថានថាជាអ្នកបោកគ្រាប់បែកអត្តឃាតដែលបានធ្វើការវាយប្រហារដ៏ប្រឡាយកាលពីថ្ងៃច័ន្ទទៅលើស្ថានីយ៍រថភ្លើងក្រោមដីមួយដែលមានមនុស្សច្រើនកកកុញនៅក្នុងទីក្រុងសេនភីតស្បឺកតួលេខអ្នកស្លាប់នៅក្នុងហេតុការណ៍បំផ្ទុះគ្រាប់បែកនោះបានកើនឡើងដល់14នាក់ដោយក្នុងនោះជនរងគ្រោះរាប់សិបនាក់ទៀតកំពុងរងរបួសធ្ងន់ប៉ូលីសរុស្ស៊ីបានចេញផ្សាយរូបថតរបស់ជនសង្ស័យបំផ្ទុះគ្រាប់បែកនោះថាឈ្មោះហ្សាលីឡូវអាយុ22ឆ្នាំដែលពួកគេនិយាយថាមានកំណើតនៅក្នុងទីក្រុងអូសនិងទទួលបានសញ្ជាតិរុស្ស៊ីកាលពីឆ្នាំ2011អ្នកស៊ើបអង្កេតរុស្ស៊ីនិយាយថាហ្សាលីឡូវបានបង្កប់គ្រាប់បែកទី2នៅឯស្ថានីយ៍រថភ្លើងមួយទៀតក្នុងទីក្រុងសេនភីតស្បឺកដែលអាជ្ញាធរបានរកឃើញនិងបានទប់ស្កាត់មិនឲ្យផ្ទុះទាន់ពេលវេលានៅមិនទាន់មានក្រុមណាមួយអះអាងទទួលខុសត្រូវលើការវាយប្រហារនេះនោះទេប៉ុន្តែអាជ្ញាធរកំពុងតែស៊ើបអង្កេតលើករណីដែលអាចជាប់ពាក់ព័ន្ធជាមួយនឹងក្រុមរដ្ឋអ៊ីស្លាមមេដឹកនាំពិភពលោកដូចជាចិនអឺរ៉ុបនិងប្រេស៊ីលបានចូលរួមរំលែកទុក្ខចំពោះសោកនាដកម្មនេះប្រធានាធិបតីអាមេរិកលោក Donald Trump បានទូរស័ព្ទទៅរកប្រធានាធិបតីរុស្ស៊ី Vladimir Putin និងបានផ្ដល់ការគាំទ្រទាំងស្រុងនៅក្នុងការឆ្លើយតបទៅនឹងការវាយប្រហារមួយនេះលោកប្រធានាធិបតីអាមេរិក Donald Trump កំពុងតែលើកឡើងថាលោកស្រី Susan Rice ដែលជាទីប្រឹក្សាជាតិរបស់អតីតប្រធានាធិបតីលោក Barack Obama បានលួចស្ដាប់បទសន្ទនារបស់ទីប្រឹក្សាលោកជាមួយនឹងជនបរទេសកាលពីឆ្នាំមុននិងបានសុំមិនបញ្ចេញអត្តសញ្ញាណរបស់ពួកគេដោយសារហេតុផលនយោបាយនេះគឺជាការចោទប្រកាន់ដែលលោកស្រី Rice បានថ្លែងកាលពីថ្ងៃអង្គារថាជារឿងដែលមិនពិតទាល់តែសោះ
នៅក្នុងបទសម្ភាសន៍មួយជាមួយនឹងទូរទស្សន៍ MSNBC លោកស្រី Rice បាននិយាយថាការអះអាងរបស់លោក Trump ដែលថាលោក Obama បានលួចថតសម្លេងលោកគឺជារឿងមិនពិតទាល់តែសោះការចោទប្រកាន់នេះក៏បានបង្កឲ្យមានការខ្វែងគំនិតគ្នាយ៉ាងខ្លាំងក្នុងចំណោមអ្នកតំណាងរាស្ត្រនិងក្រុមមន្ត្រីស៊ើបការណ៍សម្ងាត់អាមេរិកផងដែរប៉ុន្តែនៅក្នុងប្រអប់បញ្ចេញមតិលើបណ្ដាញសង្គម Twitter កាលពីប្រមាណថ្ងៃមុនលោក Trump ក៏បានស្រង់គណនីសារព័ត៌មានមួយចំនួនដែលបានចោទប្រកាន់ថាលោកស្រី Rice បានបញ្ជាឲ្យលួចមើលឯកសារមួយចំនួនរបស់លោក Trump លោកស្រីបានថ្លែងនៅក្នុងសារដែលបានចេញផ្សាយដោយសេតវិមានថាលោកស្រីបានពិនិត្យមើលទៅលើរបាយការណ៍ស៊ើបការណ៍សម្ងាត់របស់អាមេរិកទាំងអស់ជារៀងរាល់ថ្ងៃហើយលោកស្រីបានបន្ថែមថាវាមិនមែនជារឿងចម្លែកសម្រាប់លោកស្រីនោះទេក្នុងការស្នើឲ្យទីភ្នាក់ងារស៊ើបការណ៍សម្ងាត់ប្រមូលព័ត៌មានដើម្បីបញ្ចេញឈ្មោះបុគ្គលណាម្នាក់នៅក្នុងសហរដ្ឋអាមេរិកដែលនិយាយជាមួយភ្នាក់ងារបរទេសក្នុងពេលឈ្លបយកការជាប្រចាំនោះការស្ទង់មតិសាធារណៈមួយដែលបានចេញផ្សាយកាលពីថ្ងៃអង្គារបង្ហាញថាអរិយាប័ត្ររបស់ពលរដ្ឋអាមេរិកាំងទៅលើចិនមានភាពប្រសើរជាងមុនក្នុងរយៈពេលប្រមាណឆ្នាំមកនេះនៅមុនពេលកិច្ចប្រជុំក្នុងសប្តាហ៍នេះរវាងលោកប្រធានាធិបតីអាមេរិក Donald Trump និងលោកប្រធានាធិបតីចិន Xi Jinping ការបរិឆេទដែលលទ្ធផលនៃការស្ទង់មតិសាធារណៈនោះចេញផ្សាយគឺជាដំណឹងល្អសម្រាប់លោក Xi ដែលនឹងមកធ្វើទស្សនកិច្ចនៅអាមេរិកស្របពេលដែលលោកទទួលបានអត្រាគាំទ្រខ្ពស់ចាប់តាំងពីឆ្នាំ2011មកយោងតាមលទ្ធផលនៃការស្ទង់មតិសាធារណៈរបស់មជ្ឈមណ្ឌល Pew Research ពលរដ្ឋអាមេរិកកាំង 44% បាននិយាយថាពួកគេចូលចិត្តចិនដែលតួលេខនេះកើនឡើងពី 37% កាលពីឆ្នាំមុនចន្លោះពីឆ្នាំ2012និង2016អត្រាគាំទ្រគឺមានពីចន្លោះ 37% និង 38% តែប៉ុណ្ណោះក្រុមហ៊ុនផលិតយន្តហោះ Boeing អាមេរិកបានឲ្យដឹងកាលពីថ្ងៃអង្គារថាខ្លួនបានព្រមព្រៀងនឹងលក់យន្តហោះប្រភេទ737 Max របស់ខ្លួនចំនួន30គ្រឿងទៅឲ្យក្រុមហ៊ុនអាកាសចរ Asiman របស់អ៊ីរ៉ង់ក្នុងតម្លៃប្រមាណ 3,000 លានដុល្លារការជួញដូរនេះគឺជាលើកទី2ហើយដែលក្រុមហ៊ុន Boeing លក់យន្តហោះដោយយោងតាមកិច្ចព្រមព្រៀងនុយក្លេអ៊ែរកាលពីឆ្នាំ2015ដែលចុះហត្ថលេខាដោយលោកអតីតប្រធានាធិបតីអាមេរិកបារាក់អូបាម៉ាក្នុងការបន្ធូរបន្ថយទណ្ឌកម្មទៅលើប្រទេសក្នុងតំបន់មជ្ឈមបូព៌ាមួយនេះក្រុមហ៊ុនអាកាសចររបស់អ៊ីរ៉ង់ Iran Air ក៏បានធ្វើកិច្ចព្រមព្រៀងក្នុងតម្លៃ 16,600 លានដុល្លារជាមួយនឹងក្រុមហ៊ុនផលិតយន្តហោះនេះកាលពីខែធ្នូដើម្បីទិញយន្តហោះចំនួន80គ្រឿងផងដែរពលរដ្ឋអាមេរិកកាំងជាអ្នកបោះឆ្នោតបន្តមិនឯកភាពទៅលើស្នាដៃការងាររបស់លោកប្រធានាធិបតីអាមេរិក Donald Trump ក្នុងរយៈពេលប្រមាណខែដំបូងដែលលោកកាន់តំណែងនៅក្នុងសេតវិមានសាកលវិទ្យាល័យ Quinnipiac បានចេញរបាយការណ៍កាលពីថ្ងៃអង្គារថាការស្ទង់មតិរបស់ខ្លួនក្នុងពេលថ្មីៗនេះទៅលើអ្នកបោះឆ្នោតជិត 1,200 នាក់បានបង្ហាញថាពួកគេមិនឯកភាពទៅលើស្នាដៃការងាររបស់លោក Trump ដោយអត្រា 57% ទល់នឹង 35% ដែលអត្រានេះថយចុះពីលទ្ធផលនៃការស្ទង់មតិចុងក្រោយបំផុតកាលពី2សប្តាហ៍មុនប្រវាងមេធាវីរបស់លោកសំរង្ស៊ីនិងមេធាវីរបស់ក្រុមហ៊ុន Chevron បានជាប់គាំងនៅពេលដែលកាលបរិច្ឆេទចុងក្រោយបានបញ្ចប់កាលពីដំណាច់ខែមីនាតុលាការក្រុងនឹងបើកសវនកម្មនៅចុងខែឧសភាដើម្បីសម្រេចថានឹងត្រូវបិទបញ្ចប់សំណុំរឿងនេះឬក៏បង្ខំឲ្យក្រុមហ៊ុន Chevron ប្រគល់វីដេអូលោកម៉ែនកឹមសេងនៃ VOA ជូនសេចក្តីរាយការណ៍ដូចតទៅតុលាការសហរដ្ឋអាមេរិកនឹងបើកសវនកម្មលើសំណើសុំវីដេអូស្ដីពីការសម្លាប់លោកបណ្ឌិតកែមលីនៅចុងខែឧសភាក្នុងខណៈពេលដែលមេធាវីក្រុមហ៊ុន Chevron ប្រកាសថាខ្លួនមិនមានវីដេអូនោះទេហើយសូមឲ្យតុលាការបញ្ចប់សំណុំរឿងនេះលោកស្រីចៅក្រមដូណារីយ៉ូបានកំណត់យកថ្ងៃទី25ខែឧសភាដើម្បីធ្វើសវនកម្មសម្រាប់ថាតើត្រូវបង្ខំឲ្យក្រុមហ៊ុនប្រេងអាមេរិកាំងនេះផ្ដល់ឯកសារឬបិទសំណុំរឿងនេះនេះបើយោងតាមឯកសារដែល VOA ទទួលបានពីគេហទំព័ររបស់តុលាការក្នុងការសម្រេចលើកមុនលោកស្រីបានទុកពេលឲ្យក្រុមហ៊ុន Chevron និងមេធាវីតំណាងឲ្យលោកសំរង្ស៊ីជួបពិភាក្សាគ្នាត្រឹមថ្ងៃទី31ខែមីនាថានឹងប្រគល់វីដេអូឬមិនព្រមក្រុមមេធាវីរបស់ក្រុមហ៊ុនបានបញ្ជាក់ប្រាប់តុលាការថាការជួបប្រជុំជាមួយនឹងមេធាវីរបស់លោកសំរង្ស៊ីគឺបានជាប់គាំងដោយសារក្រុមហ៊ុន Chevron នៅតែរក្សាជំហរថាវីដេអូដែលស្នើសុំនោះត្រូវបានអាជ្ញាធរកម្ពុជាចាប់យកតាំងពីថ្ងៃទី10ខែកក្កដាហើយក្រុមហ៊ុនមិនសល់អ្វីទៀតទេប៉ុន្តែក្រុមមេធាវីលោកសំរង្ស៊ីបានសួរសំណួរបន្ថែមពាក់ព័ន្ធនឹងការចាប់យកវីដេអូដោយអាជ្ញាធរកម្ពុជា
និងបញ្ហាដទៃទៀតនេះបើតាមឯកសារដែលក្រុមមេធាវីដាក់ជូនតុលាការភាគីមេធាវីលោកសំរៀងស៊ីតំណាងដោយលោកស្រីអេវ៉ាឈូលឺនិងលោកណូអាហាគីបានជួបគ្នាជាមួយនឹងភាគីក្រុមហ៊ុនដែលតំណាងដោយអ្នកស្រីអេនឌ្រីនូមែននិងលោកវីលៀមថមសុនជាបន្តបន្ទាប់ចាប់តាំងពីខែមករារហូតដល់ខែមីនាអ្នកស្រីអេនឌ្រីនូមែនបានបញ្ជាក់ថាជាផ្នែកមួយនៃដំណើរការជួបជុំនេះយើងបានព្រៀងសេចក្តីប្រកាសមួយដែលរៀបរាប់លម្អិតអំពីអ្វីដែលមេធាវីដើមបណ្ដឹងស្នើសុំឲ្យពួកគេពិនិត្យពិចារណាប៉ុន្តែគេមិនបានពិនិត្យកែឬធ្វើអត្ថាធិប្បាយអ្វីទេដូច្នេះការចរចារវាងភាគីទាំងពីរបានដើរមកដល់ផ្លូវតល់ច្រកអ្នកស្រីអេនឌ្រីនូមែនបានប្រាប់តុលាការថាក្រុមមេធាវីក្រុមហ៊ុន Chevron បានសាកសួរថាតើមេធាវីរបស់លោកសំរងស៊ីបានព្យាយាមសុំឯកសារវីដេអូពីប្រទេសកម្ពុជាទេហើយថាខ្លួនមិនបានទទួលចម្លើយពិតប្រាកដទេប៉ុន្តែយោងតាមឯកសារដែល VOA ទទួលបានគឺអាជ្ញាធរកម្ពុជាបានហាមប្រាមមិនឲ្យចម្លងចែកផ្សាយវីដេអូនោះទេនៅក្នុងកំណត់ហេតុចាប់យកវត្ថុតាងធ្វើដោយអធិការប៉ូលីសខណ្ឌចំការមនបានបញ្ជាក់ប្រាប់អ្នកគ្រប់គ្រងស្ថានីយ៍ប្រេងកាតិចបូកូឲ្យសន្យាថាមិនថតចម្លងនិងមិនផ្សព្វផ្សាយរូបភាពទៅខាងក្រៅទេកំណត់ហេតុដែលធ្វើដោយលោកអនុសេនីយ៍ត្រីសាលសណ្ដោសមន្ត្រីនគរបាលរដ្ឋបាលទន្លេបាសាក់ក្នុងរយៈពេលតែប្រមាណម៉ោងក្រោយពីការធ្វើឃាតកើតមានឡើងត្រូវបានទទួលយល់ព្រមដោយលោកទុំវីរៈអ្នកគ្រប់គ្រងស្ថានីយ៍ប្រេងកាតិចបូកូនេះបើតាមឯកសារដែល VOA ទទួលបាននៅក្នុងអំណះអំណាងរបស់ខ្លួនក្នុងការស្នើសុំឲ្យតុលាការបញ្ចប់រឿងនេះក្រុមមេធាវីបានផ្ដល់អត្ថបទសារព័ត៌មានស្ដីពីសវនាការអឺតអាងហៅជួបសម្លាប់និងសវនាការកាត់ទោសលោកសំរងស៊ីដែលមានចុះផ្សាយក្នុងកាសែតក្នុងប្រទេសកម្ពុជានិងក្រៅប្រទេសមួយចំនួនក្នុងនោះមានដូចជាអត្ថបទរបស់កាសែត The Cambodia Daily, Phnom Penh Post និង BBC ជាដើមលោក William Thompson មេធាវីរបស់ក្រុមហ៊ុន Chevron បានបញ្ជាក់ក្នុងសេចក្តីថ្លែងការណ៍ប្រាប់តុលាការថាអត្ថបទសារព័ត៌មានដែលក្រុមមេធាវីផ្ដល់ជូនតុលាការនេះគឺបញ្ជាក់ថាវីដេអូដែលបានដកហូតពីស្ថានីយ៍ប្រេងកាតិចនោះគឺត្រូវបានយកមកចាក់ផ្សាយនៅក្នុងពេលសវនាការរួចហើយយ៉ាងណាក៏ដោយលោកមេធាវីបានបន្ថែមថាខាងភាគីចុងចម្លើយមិនស្នើសុំឲ្យតុលាការចាត់ទុកថាអត្ថបទផ្សាយក្នុងសារព័ត៌មានពិតឬមិនពិតទេគឺគ្រាន់តែចង់ឲ្យតុលាការកាត់សម្គាល់ពីអត្ថបទដែលបានចុះផ្សាយដែលជួយដល់ការផ្សាយឲ្យដឹងជាសាធារណៈពីហេតុការណ៍លំអិតដែលមាននៅក្នុងពាក្យស្នើសុំលោក Frank Soler មន្ត្រីទំនាក់ទំនងជាន់ខ្ពស់នៃក្រុមហ៊ុន Chevron បានបញ្ជាក់ក្នុងសេចក្តីថ្លែងការណ៍ប្រាប់តុលាការថាក្រុមហ៊ុនប្រេងនៅសហរដ្ឋអាមេរិកមានឥទ្ធិពលតិចតួចមកលើក្រុមហ៊ុន Chevron កម្ពុជាដែលនៅស្រុកខ្មែរលោកបញ្ជាក់ថាក្រុមហ៊ុន Chevron នៅប្រទេសកម្ពុជាគឺជានីតិបុគ្គលដោយឡែកគ្នាពីក្រុមហ៊ុនសាជីវកម្ម Chevron ដោយមានការគ្រប់គ្រងការត្រួតពិនិត្យមើលនិងរចនាសម្ព័ន្ធបុគ្គលិកផ្ទាល់ខ្លួនរបស់គេក្រុមហ៊ុនសាជីវកម្ម Chevron មិនមានទ្រព្យធនឬភាគហ៊ុនរបស់ក្រុមហ៊ុន Chevron Cambodia ទេលោកបណ្ឌិតកែមលីត្រូវឃាតករបាញ់សម្លាប់ក្នុងស្តាម៉ាតរបស់ស្ថានីយ៍ប្រេងសាំងកាតិចបូកូកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016ក្នុងពេលដែលលោកកំពុងតែអង្គុយផឹកកាហ្វេនៅទីនោះតុលាការបានកាត់ទោសបុរសម្នាក់ឈ្មោះអឺតអាងហើយជាប់សម្លាប់ដែលអះអាងថាខ្លួនសម្លាប់លោកកែមលីដោយសារតែជំពាក់ប្រាក់ឲ្យជាប់ពន្ធនាគារមួយជីវិតតុលាការនេះក៏បានកាត់ទោសលោកសំរងស៊ីឲ្យជាប់គុកចំនួន20ខែពីបទបរិហាគេលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយលោកបាននិយាយថារដ្ឋាភិបាលនៅពីក្រោយការបាញ់សម្លាប់នោះរាយការណ៍ពីរដ្ឋធានី Washingtonខ្ញុំម៉ែនគឹមសេង VOA គណៈដែរអង្គការទិន្នន័យអំពីការអភិវឌ្ឍកំពុងព្យាយាមពង្រីកវិសាលភាពរបស់ខ្លួនក្នុងការចែករំលែកព័ត៌មានអំពីការអភិវឌ្ឍនានានៅក្នុងប្រទេសជាប់អាងទន្លេមេគង្គអង្គការក្រៅរដ្ឋាភិបាលមួយនេះបានបង្ហាញការព្រួយបារម្ភចំពោះសំណើកាត់ជំនួយបរទេសរបស់អាមេរិកក្រោមរដ្ឋការថ្មីដែលដឹកនាំដោយលោកប្រធានាធិបតី Donald Trump លោកសាយម៉ូនីនៃ VOA បានសម្ភាសលោក T3នាយកប្រតិបត្តិនៃអង្គការទិន្នន័យអំពីការអភិវឌ្ឍជំវិញបញ្ហានេះនៅពេលដែលលោកបំពេញទស្សនកិច្ចនៅសហរដ្ឋអាមេរិកកាលពីខែមីនាដូចតទៅបាទសូមជម្រាបសួរលោក T3 បាទសូមជម្រាបសួរលោកសៃមនីបាទសូមអរគុណលោក T3 ដែលបានចំណាយពេលដ៏មមាញឹករបស់លោកអញ្ជើញចូលរួមនៅក្នុងកម្មវិធី VOA ក្នុងរដ្ឋធានី Washington នេះផ្ទាល់បាទលោក T3 ខ្ញុំដឹងថាលោកកំពុងតែធ្វើទស្សនកិច្ចនៅក្នុងសហរដ្ឋអាមេរិកនេះលោកអាចជម្រាបជូនលោកអ្នកនាងយើងបន្តិចបានទេអំពីដំណើរទស្សនកិច្ចរបស់លោកមកក្នុងរដ្ឋធានី Washington ហ្នឹងដើម្បីអីដែរបាទបាទសូមអរគុណលោកសៃមនី
តាមពិតខ្ញុំមានគោលម្ដងពីរក្នុងការមកទស្សនកិច្ចនៅសហរដ្ឋអាមេរិកលើកនេះទី1គឺខ្ញុំមកបង្ហាញនៅបទបង្ហាញមួយតាក់ទងទៅនឹងទិន្នន័យនៃការបើកទូលាយហើយនឹងបច្ចេកវិទ្យាតើទិន្នន័យនៃការបើកទូលាយហ្នឹងតើវាអាចមានផលប្រយោជន៍យ៉ាងម៉េចខ្លះហើយខ្ញុំក៏មកដើម្បីជួបជាមួយនឹងអង្គការមួយចំនួនដែលយើងទទួលបានការសហការជាមួយនឹងពួកគាត់ទៅលើគម្រោងរបស់អង្គការទិន្នន័យអំពីការអភិវឌ្ឍនៅក្នុងប្រទេសកម្ពុជាយើងបាទបាទខ្ញុំដឹងថាអង្គការរបស់លោកគឺអង្គការទិន្នន័យអំពីការអភិវឌ្ឍនឹងបានចងក្រងប្រមូលឯកសារពីប្រភពផ្សេងៗពោលគឺរបាយការណ៍ឬក៏ឯកសារដែលតាក់ទងនឹងការអភិវឌ្ឍផ្សេងៗនៅក្នុងប្រទេសកម្ពុជាតើការចងក្រងទាំងអស់នឹងវាមានសារៈសំខាន់យ៉ាងម៉េចនៅក្នុងផ្នែកអភិវឌ្ឍនៅក្នុងប្រទេសកម្ពុជានោះលោកធីត្រីបាទបាទជាការពិតអង្គការទិន្នន័យអំពីការអភិវឌ្ឍយើងធ្វើការទៅលើរឿងវិស័យយើងហៅថាវិស័យអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមហើយក្នុងនោះក៏មានរឿងតាក់ទងទៅនឹងបរិស្ថានដែរឡើយយើងនៅប្រទេសកម្ពុជាយើងក៏ដូចជានៅពេលបច្ចុប្បន្នយើងមានការពិភាក្សាច្រើនតាក់ទងទៅនឹងរឿងថាតើយើងទទួលបានព័ត៌មាននៅកន្លែងណាតាក់ទងទៅនឹងគម្រោងអភិវឌ្ឍន៍មួយចំនួនខ្ញុំឧទាហរណ៍ដូចជាវិស័យអភិវឌ្ឍន៍ធនធានរ៉ែវិស័យអភិវឌ្ឍន៍ធនធានដីសម្បត្តិសេដ្ឋកិច្ចហ្នឹងថាតើព័ត៌មានទាំងអស់នោះនៅកន្លែងណាអញ្ចឹងសង្គមស៊ីវិលក្តីអ្នកសិក្សាស្រាវជ្រាវក្តីនិស្សិតក្តីគាត់ត្រូវការទៅរកព័ត៌មានទាំងអស់នោះដើម្បីយកទៅសិក្សាស្រាវជ្រាវបន្ថែមថាតើការអភិវឌ្ឍន៍ទាំងអស់នោះវាមានប្រយោជន៍យ៉ាងម៉េចទៅដល់ប្រទេសកម្ពុជាយើងហើយយើងសង្កេតឃើញថាពួកគាត់ពិបាករកដូច្នេះហើយបានជាអង្គការទិន្នន័យអំពីការអភិវឌ្ឍន៍ហ្នឹងយើងមានក្រុមការងារយើងហៅថាយុវជនវ័យក្មេងសកម្មនៅក្នុងការធ្វើការទៅលើវិស័យហ្នឹងយើងប្រមូលព័ត៌មានតកតងទៅនឹងការអភិវឌ្ឍនានានៅក្នុងនោះយើងដាក់ព័ត៌មានជាច្រើនដែលមិនផ្ដោតតែទៅលើរឿងវិស័យបរិស្ថានទេប៉ុន្តែយើងផ្ដោតទៅលើវិស័យនានាផ្សេងទៀតដូចជាវិស័យសង្គមហើយនឹងការអប់រំហើយបច្ចេកវិទ្យាសេដ្ឋកិច្ចជាដើមហើយយើងគិតថាព័ត៌មានទាំងអស់នោះវាសំខាន់មែនទែនវាមិនតែសំខាន់សម្រាប់តែអង្គការសង្គមស៊ីវិលគាត់យកទៅប្រើក្នុងវិស័យណាមួយនោះទេប៉ុន្តែសំខាន់មួយទៀតអ្នកសិក្សាស្រាវជ្រាវទាំងអស់គាត់ត្រូវការយកព័ត៌មានហ្នឹងទៅវិភាគថាតើវាមានរឿងអីខ្លះកើតឡើងហើយបើសិនណាជាអត់មានព័ត៌មានទាំងអស់នោះទេការវិភាគរបស់គាត់នៅមានកម្រិតដូច្នេះហើយយើងព្យាយាមដាក់ព័ត៌មានឲ្យបានច្រើនទៅឲ្យសាធារណជនក្នុងការយកព័ត៌មានទាំងអស់នោះទៅធ្វើការសិក្សាស្រាវជ្រាវបន្ថែមបាទខ្ញុំឃើញនៅក្នុងគេហទំព័ររបស់អង្គការលោកនឹងមានមិនត្រឹមតែនៅក្នុងប្រទេសកម្ពុជាទេមាននៅក្នុងប្រទេសវៀតណាមថៃឡាវភូមានិងក្នុងតំបន់ទន្លេមេគង្គលើកលែងប្រទេសចិនស្អីទៅជាផែនការបង្កើតឲ្យមានអង្គការបើកទូលាយនឹងមួយតាក់ទងទៅនឹងទិន្នន័យនឹងនៅក្នុងតំបន់ទន្លេមេគង្គនេះបាទជាទូទៅយើងបានការស្នើឬក៏ការអយុបលអំពីអ្នកប្រើប្រាស់របស់យើងដើមឡើយ ODC យើងធ្វើតែបដោតទៅលើនៅក្នុងប្រទេសកម្ពុជាទេប៉ុន្តែនៅពេលបច្ចុប្បន្នយើងធ្វើការជាមួយនឹងដៃគូរបស់យើងនៅក្នុងប្រទេសមួយចំនួនទៀតនៅក្នុងតំបន់មេគង្គអញ្ចឹងយើងធ្វើ5ប្រទេសមានអង្គការទិន្នន័យអំពីការអភិវឌ្ឍសម្រាប់ប្រទេសខ្មែរប្រទេសវៀតណាមប្រទេសឡាវមីយ៉ាន់ម៉ាហើយនិងប្រទេសថៃហើយអញ្ចឹងអ្នកប្រើប្រាស់របស់យើងមួយចំនួនគាត់មើលទៅលើបញ្ហាអីខ្លះដែលកើតមាននៅក្នុងថ្នាក់តំបន់ពោះអ្វីដែលយើង design មកយើងទៅរៀបចំអា platform របស់យើងហ្នឹងអាគេហទំព័ររបស់យើងហ្នឹងគឺវាជួយក្នុងការឲ្យអ្នកប្រើប្រាស់ហ្នឹងមិនមែនដឹងតែរឿងតែនៅកើតនៅក្នុងប្រទេសកម្ពុជាទេអាចឲ្យអ្នកប្រើប្រាស់របស់យើងស្វែងយល់ថាតើរឿងអីខ្លះកើតឡើងនៅក្នុងថ្នាក់តំបន់អញ្ចឹងហើយបានជាយើងពង្រីកគម្រោងរបស់យើងទៅក្នុងប្រទេសទាំង5ហ្នឹងអ្នកដែលនៅកម្រិតអន្តរជាតិបើគាត់មើលទៅស្រុកខ្មែរឬក៏នៅក្នុងតំបន់ទន្លេមេគង្គប្រហែលជាគាត់ចង់មើលជារួមតើរឿងអីខ្លះដែលនៅក្នុងបរិបទនៅក្នុងតំបន់ទន្លេមេគង្គអញ្ចឹងហើយបានជាយើងបង្កើតអា platform នឹងឡើងដើម្បីឲ្យ user នឹងគាត់អាចមើលបានបាទសំណួរខ្ញុំនឹងបន្តទៅដល់ប្រទេសចិនមួយទៀតទេបាទយើងកំពុងតែគិតដោយសារតែយើងមានយើងហៅថាថវិកាដែលយើងទទួលបានហ្នឹងវាមានកម្រិតដែរដូច្នេះហើយយើងជាដំបូងយើងផ្អែកទៅលើផែនការរបស់យើងយើងធ្វើ5ប្រទេសប៉ុន្តែទៅមុខទៀតយើងនឹងបរិយាយអាចចិនក្នុងជាផ្នែកមួយនៅក្នុងគម្រោងរបស់យើងដែរបាទដោយសារលោកលើកឡើងអំពីថវិកាខ្ញុំដឹងថាអង្គការរបស់លោកហ្នឹងក៏បានទទួលមូលនិធិមួយផ្នែកពីទីភ្នាក់ងារអភិវឌ្ឍអន្តរជាតិរបស់សហរដ្ឋអាមេរិកដែរដោយលោកផៃជាបានជ្រាបហើយថាថ្មីថ្មីនេះគឺប្រធានាធិបតីអាមេរិកថ្មីលោក Donald Trump ហ្នឹងនៅក្នុងសេចក្តីព្រៀងច្បាប់ថវិការបស់អាមេរិកហ្នឹងបានកាត់ថយការចំណាយខ្ទង់ថវិកានៅក្នុងផ្នែកជាច្រើនរួមទាំងផ្នែកជំនួយអភិវឌ្ឍក្រៅប្រទេសផងលោកបារម្ភទៀតអំពី
ការកាត់ជំនួយឬក៏ការកាត់ផ្ដាច់មូលនិធិទៅដល់អង្គការក្នុងស្រុកមួយចំនួនរួមទាំងអង្គការរបស់លោកផងនៅក្នុងគោលនយោបាយរបស់ទីនីតិប្បញ្ញត្តិអាមេរិកថ្មីនេះខ្ញុំគិតថាមិនមែនតែអង្គការ ODC ទេយើងគិតថាអង្គការមួយចំនួនធំដែលជាពិសេសអង្គការដែលទទួលលុយផ្ទាល់ក្តីមិនផ្ទាល់ក្តីពីសហរដ្ឋអាមេរិកខ្ញុំគិតថាគាត់មានការព្រួយបារម្ភហើយយើងកំពុងគិតមើលថាតើយើងគួរធ្វើយ៉ាងម៉េចបើសិនណាជាការកាត់ថវិកានឹងវាច្រើនហើយតើគម្រោងដែលយើងធ្លាប់ទទួលបានពីទីភ្នាក់ងារអភិវឌ្ឍរបស់សហរដ្ឋអាមេរិកហ្នឹងយើងកំពុងគិតថាយើងនឹងមានយុទ្ធសាស្ត្រយ៉ាងម៉េចក្នុងការបន្តគម្រោងរបស់យើងតែជារួមយើងមានការព្រួយបារម្ភដោយសារតែការផ្លាស់ប្ដូរឬក៏កំណែទម្រង់ថ្មីរបស់សហរដ្ឋអាមេរិកទៅលើការអភិវឌ្ឍហើយនឹងការយើងហៅថាជំនួយទៅលើជំនួយបរទេសហ្នឹងបាទដោយសារបេសកកម្មឬក៏គោលដៅនៃអង្គការរបស់លោកគឺចង់ឲ្យមានដំណាភាពពលគឺនាំយកព័ត៌មានជូនដល់សាធារណជនជាទូទៅហើយដោយឥតគិតថ្លៃទៅទៀតណាក៏អាចប្រើប្រាស់ណាក៏អាចទទួលបានព័ត៌មានពីប្រភពអង្គការរបស់លោកដែរបើសិនជាមានការកាត់ហើយលោកលើកឡើងថាមានការព្រួយបារម្ភខ្លាំងដែរមិនតែអង្គការរបស់លោកតើសិនជាការកាត់ហ្នឹងត្រូវបានអនុម័តមែនលោកគិតថាតើវាអាចប៉ះពាល់សេវាឬក៏ផ្នែកណាមួយនៅក្នុងអង្គការផ្សេងៗដែលធ្វើការបម្រើសាធារណជនរួមទាំងអង្គការរបស់លោកផងនេះជារួមយើងប្រហែលជាយើងនិយាយអំពីការទំហំនៃការការងាររបស់យើងប្រហែលជាពីមុនខ្ញុំឧទាហរណ៍ថាយើងធ្វើ10ប្រសកម្មភាពឥឡូវប្រហែលជាយើងត្រូវចុះមកធ្វើឧទាហរណ៍ថា5ឬក៏3វិញប៉ុន្តែយើងនៅតែមានឆន្ទៈក្នុងការយើងហៅថាបន្តក្នុងការបម្រើទៅដល់សាធារណជនក្នុងការដែលត្រូវការព័ត៌មានក្នុងការយកទៅប្រើប្រាស់ដូច្នេះហើយយើងប្រហែលជាលៃលកឬក៏យើងអាចថាយើងបង្វែរនៃការធ្វើការស្វែងរកមូលនិធិរបស់យើងទៅប្រទេសផ្សេងទៀតខ្ញុំឧទាហរណ៍ដូចជាទៅខាងសហគមន៍អឺរ៉ុបឬក៏នៅបណ្ដាប្រទេសមួយចំនួនដែលគាត់ចាប់អារម្មណ៍ក្នុងការជួយទៅដល់ប្រទេសខ្មែរយើងឬក៏ប្រទេសនៅក្នុងតំបន់ទន្លេមេគង្គបាទសូមអរគុណច្រើនមែនទែនលោកទ្រីធីសម្រាប់ពេលវេលានៅក្នុងការផ្ដល់បទសម្ភាសដល់ VOA នេះបាទសូមជម្រាបលាត្រឹមនេះបាទបាទសូមអរគុណលោកអ្នកនាងទើបបានស្ដាប់បទសម្ភាសរវាងលោកសាយម៉ូនីនៃ VOA ជាមួយនឹងលោក T3 នាយកប្រតិបត្តិនៃអង្គការទិន្នន័យអំពីការអភិវឌ្ឍស្ដីពីការព្យាយាមពង្រីកវិសាលភាពក្នុងការចែករំលែកព័ត៌មានអំពីការអភិវឌ្ឍនានានៅក្នុងតំបន់មេគង្គនិងការប្រួយបារម្ភចំពោះសំណើកាត់ជំនួយបរទេសរបស់អាមេរិកក្រោមរដ្ឋការថ្មីដែលដឹកនាំដោយលោកប្រធានាធិបតី Donald Trump លោកនាងអាចស្ដាប់បទសម្ភាសន៍នេះឡើងវិញដោយចូលទៅកាន់គេហទំព័រ VOA គឺ khmer.voanews.com សូមអរគុណអរលោកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកនាងរង់ចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះនាងហុងចិន្តានឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញចិន្តាចាសសូមអរគុណអ្នកស្រីពេជ្រចិន្តាបរិះនៅរដ្ឋ Florida 2នាក់បានសារភាពទទួលកំហុសកាលពីថ្ងៃអង្គារចំពោះការសំកម្រិតផ្ដល់សម្ភារៈគាំទ្រដល់ក្រុមរដ្ឋអ៊ីស្លាមនេះបើយោងតាមក្រសួងយុតិធម៌អាមេរិកជនឈ្មោះ Dane Christian ដែលត្រូវបានគេស្គាល់ថា Shaker និងជនឈ្មោះថា Darren Jackson ដែលបានប្រើឈ្មោះ Daoud ត្រូវបានចាប់ខ្លួនកាលពីឆ្នាំមុនខណៈដែលពួកគេបើករថយន្តជួលដំណើរសហចុងចោតម្នាក់ឈ្មោះ Gregory Hubbard ដែលត្រូវបានគេហៅថា Jibril ទៅកាន់អាកាសយានដ្ឋាន Miami ដែលរូបគេបានរៀបចំផែនការធ្វើដំណើរទៅកាន់ប្រទេសអាល្លឺម៉ង់និងបន្តដំណើរទៅកាន់ទួរគីនិងស៊ីរីដើម្បីចូលរួមជាមួយនឹងក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមអញ្ញាធរនៅប៉ែកខាងត្បូងប្រទេសសូម៉ាលីកំពុងតែស្វែងរកបុរស4នាក់ដែលធ្វើការខាងយុទ្ធនាការចាក់ថ្នាំបង្ការជំងឺគ្រុនស្វិតដៃជើងដែលត្រូវបានគេចាប់ចម្រិតដោយសង្ស័យថាជាស្នាដៃរបស់ក្រុមសកម្មប្រយុទ្ធអាល់ឆាបាប់ជនជាតិសូម៉ាលីទាំង4នាក់ត្រូវបានគេចាប់ពង្រត់កាលពីថ្ងៃអាទិត្យនៅក្នុងតំបន់ហ្គេដូក្រុមមន្ត្រីនៅក្នុងប្រទេសអាហ្វហ្គានីស្ថាននិយាយថាការវាយប្រហារកាលពីប្រហែលថ្ងៃមុនបានសម្លាប់សមាជិកក្រុមឧទាមតាលីបង់អស់យ៉ាងហោចណាស់ចំនួន22នាក់ដោយរួមទាំងជនដែលអាចជាអ្នកបោកគ្រាប់បែកអត្តឃាតចំនួន18នាក់ផងដែរលោកអគ្គមេបញ្ជាការ Daoud Shah Wafada បានថ្លែងប្រាប់ VOA កាលពីថ្ងៃអង្គារថាការវាយប្រហារនេះបានសម្ដៅទៅលើមជ្ឈមណ្ឌលវឹកវើនធំមួយនៅក្នុងសង្កាត់ Shamu Zayi នៃខេត្តសាប៊ុលដែលជោគជាំទៅដោយបញ្ហាលោកបានអះអាងថាគ្រូបង្វឹកប៉ាគីស្ថាន3នាក់និងប្រធានក្រុមតាលីបង់ម្នាក់គឺស្ថិតក្នុងចំណោមជនដែលត្រូវបានគេសម្លាប់
ធនីការលើការបោះឆ្នោតប្រជាមតិនៅក្នុងប្រទេសទូគីទៅលើវិធានការមួយដើម្បីពង្រីកអំណាចរបស់លោកប្រធានាធិបតីរេស៊ីបតាយីបអឺដូកាន់នៅសល់ពេលប្រមាណប្រហែល2សប្តាហ៍ទៀតហើយការស្ទង់មតិសាធារណជនបង្ហាញថាលទ្ធផលនៃការអនុម័តមានលក្ខណៈប្រភេទប្រផាយយុទ្ធនាការមិនយល់ស្របដែលត្រូវបានផ្សព្វផ្សាយតិចតួចលើប្រព័ន្ធផ្សព្វផ្សាយសង្គមកំពុងតែបង្កើនការផ្សព្វផ្សាយលើបណ្ដាញសង្គមក៏ប៉ុន្តែអង្គការឃ្លាំមើលសិទ្ធិមនុស្សចោទប្រកាន់រដ្ឋអាជ្ញាថារដ្ឋបិទទៅលើអ្នកប្រើប្រាស់បណ្ដាញសង្គមអ្នកអង្កេតការណ៍ប្រមាណថាការប្លន់តាមសមុទ្រកំពុងតែកើតឡើងវិញនៅតាមបណ្ដោយឆ្នេរសមុទ្រសូម៉ាលីបន្ទាប់ពីខ្មាំងកំភ្លើងបានប្លន់នាវាចំនួន2គ្រឿងក្នុងរយៈពេលប្រមាណ48ម៉ោងនិងបានយកនាវាទាំងនោះទៅកាន់តំបន់មួយដែលគេស្គាល់ថាជាឋានសួគ៌របស់ចៅសមុទ្រកាលពីថ្ងៃច័ន្ទចៅសមុទ្របានប្លន់ទូកប៉ាគីស្ថានមួយឈ្មោះថាសាឡាម៉ាវ៉ាន់ភ្លាមៗបន្ទាប់ពីដណ្ដើមយកទូកមួយគ្រឿងរបស់ឥណ្ឌាដែលមានឈ្មោះថា MSV I Caser រដ្ឋសំតោអភិបាលក្រុងហុបយូដែលជាក្រុងមួយស្ថិតនៅចំកណ្ដាលឆ្នេរសូម៉ាលីបានថ្លែងប្រាប់ VOA សូម៉ាលីថាទូក Al Caser ដែលមាននាវិក11នាក់កំពុងចតចោលនៅក្នុងភូមិ El Her ដែលស្ថិតនៅក្បែរនោះទីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋានខ្មែរ .voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25 ម៉ែត្រ